បាបនឹងបន់មានពិតមែនណាអូនបើអូនតាំងចិត្តរស់ស៊ីបោកប្រាស់ភ្ញៀវលទ្ធផលបាបកម្មទាំងអស់នឹងវាអត់ភ្លេចអូនទេទោះមុខរបរអូនធំប៉ុណ្ណាមានគេគ្រប់គ្រងអូនប៉ុណ្ណាក៏ដោយថ្ងៃក្រោយអូនគង់តែទទួលបាបកម្មនឹងដោយខ្លួនឯងមុខរបរខ្ញុំទូចតាចទេប៉ុន្តែអីដែលខ្ញុំតាំងចិត្តគឺភាពស្មោះត្រង់ជាមួយជាពិសេសនៅពេលដែលខ្ញុំទទួលប្រាក់កក់ពីភ្ញៀវទទួលយកការងារនឹងគឺខ្ញុំច្បាស់លាស់ជាមួយនឹងភ្ញៀវបើសិនជាក្នុងករណីយឺតយ៉ាវគឺខ្ញុំត្រូវប្រាប់ទៅភ្ញៀវភ្លាមពីព្រោះខ្ញុំអត់ចង់ឲ្យភ្ញៀវរបស់ខ្ញុំនឹងគាត់មានអារម្មណ៍មួយថាអត់ល្អម្យ៉ាងទៀតសង្គមយើងបច្ចុប្បន្នសម្បូរអ្នកបោកប្រាស់ច្រើនមែនទែនកត្តានេះហើយដែលខ្ញុំតាំងចិត្តខ្លួនឯងថាខ្ញុំត្រូវតែរក្សាភាពស្មោះត្រង់ជាមួយនឹងអតិថិជនរបស់ខ្ញុំហើយតួយ៉ាងគឺខ្ញុំធ្វើការជាមួយចាស់ដែលពួកគាត់កាន់សិលអស់ទៅហើយនៅក្នុងភូមិមកបើសិនជាប្អូនអាចភ្ញាក់រលឹកនោះគឺជារឿងល្អតែបើប្អូននៅបន្តកម្មផលវានឹងមិនទៅណាឆ្ងាយទេប្អូនវីដេអូនេះខ្ញុំគ្រាន់តែចង់ផ្ដាំផ្ញើទៅអ្នកដែលរស់ស៊ីអនឡាញទាំងឡាយសូមរក្សាភាពស្មោះត្រង់ឲ្យបានល្អបំផុតជាមួយនឹងអតិថិជនរបស់យើងនោះយើងនឹងមិនខ្វះទេភ្ញៀវដែលគាត់រត់មករកយើងហើយបន្តគ្រប់គ្រងយើងជាហូរហែតួយ៉ាងដូច Eco Friendly អញ្ចឹងគឺយើងតែងតែទទួលបានការគ្រប់គ្រងជាបន្តបន្ទាប់ទោះវាមិនច្រើនធំដុំក៏ប៉ុន្តែយើងនៅមានភ្ញៀវជាហូរហែជាសញ្ញាមួយបញ្ជាក់ថាពួកយើងពិតជាធ្វើការងារនេះបានយ៉ាងល្អអរគុណច្រើនម៉ូយ